យើងរីរីទូទូទេរះប្រសើរដោយស្រាញ់ញឹកបាចៃចេះជិះប្រុសក្នុងពេលនោះបងហើយសាក់កក្នុងខែថ្មីនេះពួកយើងជាបងប្អូនកម្ពុជាយើងបានត្រៀមខ្លួនត្រៀមខ្លួនមកសាមគ្គីអាកាសត្រជាក់ក្លែមកពីឋានសុភាស្រោចស្រង់ដែនកម្ពុជារំលីជាឋានអសូរសៀវសែងនឹងបានប្រសាសារសារកេងលែងញុំពូអនាំងរចនាបនបនសុខស្នាដៃខ្មែរសូមសង្គមជាសាក់ទាំងឡាយទាំងជាឆ្ងាយលលុងគ្រប់ទីកម្ពុជាដែនដីរំលីខេមបូឌៀគីដាមអវ៉ាន់ដាខេមរីគីដាមអវ៉ាន់ដាខេមរីគីដាមអវ៉ាន់ដាKeeping number one up. Keeping number one up.សាទរការប្រកួតកីឡាកងយុទ្ធពលខេមរភូមិន្ទឆ្នាំ2017តាមឯកសារតរំលឹកខួបអនុស្សាវរីយ៍ខួបលើកទី38ទិវាបនជាតិ7មករា1979 7មករា2017នឹងដើម្បីចូលរួមនៅក្នុងការប្រមូលមូលនិធិជួយដល់ការគ្រប់គ្រងនៃសកម្មភាពរបស់សមាគមអតីតយុទ្ធជនកម្ពុជានេះគឺជាព្រឹត្តិការណ៍ដ៏ធំលើកដំបូងដែលការប្រកួតកីឡាកងយុទ្ធពលខេមរភូមិន្ទឆ្នាំ2017រៀបចំឲ្យមានការចូលរួមរបស់មហាជននិងកងទ័ព
ក្នុងគោលបំណងដើម្បីរំលឹកខួបអនុស្សាវរីយ៍ទិវាបុណ្យជាតិ7មករា1979 7មករា2017ប្រមូលមូលនិធិដើម្បីគាំទ្រសកម្មភាពសមាគមអតីតយុទ្ធជនកម្ពុជាលើពីនេះព្រឹត្តិការណ៍នេះនឹងបង្ហាញដល់សាធារណជននិងមហាជនស្វែងយល់និងយល់ដឹងបន្ថែមទៀតអំពីទូរនីតិនិងភារកិច្ចរបស់កងទ័ពក្នុងការចូលរួមថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិលើពីនេះទៅទៀតព្រឹត្តិការណ៍នេះក៏បានផ្តល់ឱកាសឲ្យប្រជាពលរដ្ឋក៏ដូចជាមហាជនយុវជនយុវនារីទាំងអស់បង្កើនភាពស្និទ្ធស្នាលជាមួយនឹងកងទ័ពរបស់យើងផងដែរចាសូមអរគុណហើយសូមគោរពសួរសាជាថ្មីដោយមានវត្តមានពិធីករពិធីការនីទាំង7រូបហើយសួស្តីបងប្អូនទាំងអស់គ្នាចាជម្រាបសួរទាំងអស់គ្នាបាទចាយើងខ្ញុំក៏សូមយកឱកាសនេះជម្រាបជូនដល់មហាជនមូលហេតុដែលថ្ងៃនេះយើងមានការចូលរួមពីពិធីករពិធីការនីចំនួន7រូបគឺតំណាងឲ្យទិវាបុណ្យជាតិ7មករាហើយក៏នៅមានការចូលរួមសម្ដែងពីសិល្បករសិល្បករនីចំនួន38រូបដែលតំណាងឲ្យការរំលឹកខួបអនុស្សាវរីយ៍7មករាលើកទី38ចាមិនមែនអូនសូមានបញ្ហាមីក្រូហ្វូនលើមកយាយបាទតែមីក្រូធំកង់មកចាខ្ញុំចង់ជម្រាបអញ្ចឹងបាទក្រៅអំពីកម្មវិធីនៃការប្រកួតបាទកីឡាកងយុទ្ធពលខេមរភូមិន្ទឆ្នាំ2017ហើយនឹងមានបញ្ជាលក់តំណែងចាច្រើនមែនតើហើយសិតតែចុះតម្លៃក្នុងតម្លៃពិសេសដើម្បីចូលរួមអបអរសាទរទិវាជីវប្រវត្តិសាស្ត្រ7មករា79 7មករា2017ចាហើយជាពិសេសនេះនៅថ្ងៃស្អែកដែលជាថ្ងៃចុងបញ្ចប់នៅក្នុងកម្មវិធីពេលព្រឹកឬថាបងសិដ្ឋាត្រូវភ្ញាក់តាំងពីម៉ោង4ដើម្បីបំពេញទៅទូនីតិជាពិធីករនៅក្នុងកម្មវិធីនៃការប្រកួតចាបាទកីឡាកងយុទ្ធពលខេមរភូមិន្ទបាទកងយុទ្ធពលខេមរភូមិន្ទហើយការប្រកួតនេះចែកចេញជា2គឺមានប៉ែកខាងមហាជននិងកងយុទ្ធពលខេមរភូមិន្ទនិយាយចាំទៅចែកជា2ក៏ពិតមែនក៏ប៉ុន្តែរួមគ្នារួមគ្នាចាហើយភាគច្រើនមហាជនក៏ដូចជាទស្សនិកជនដែលលោកទស្សនាផ្ទាល់នៅទីនេះក៏ដូចជានៅតាមកិច្ចឋានជាពិសេសប្រហែលជានារីយើងនឹងអត់ដឹងថាតើតួនាទីរបស់កងយុទ្ធពលខេមរភូមិន្ទលោកពូអ្នកមីងឬក៏លោកអ៊ំលោកតាលោកតានាងខ្ញុំគាត់តាហានដែរចាថាតើតួនាទីតាហានហ្នឹងគាត់ធ្វើអ្វីខ្លះដើម្បីបានអាចខ្លាយទៅជាតាហានបានចាអញ្ចឹងថ្ងៃស្អែកហ្នឹងបើសិនជាយើងចង់ជ្រាបកាន់តែច្បាស់អាចអញ្ជើញមកទស្សនាពីព្រោះថានេះគឺជាការហាត់សមរៀនពិតតែម្ដងហើយគឺជាការប្រកួតប្រជែងបាទហើយថ្ងៃនេះផ្ទាល់ឃើញថាមានពុកម៉ែបងប្អូនបានអញ្ជើញចូលរួមយ៉ាងច្រើនកកលោកអ៊ំលោកពូលោកមីងយុវជនយុវនារីហើយបងកងតបក៏នៅទីនេះលោកពូលោកមីងដែលជាអតីតយុទ្ធជនក៏បានចូលរួមគឺយើងចូលរួមដើម្បីអបអរសាទរខួបលើកទី38ទិវា7មករាហើយដូច្នេះហើយចង់លើសំឡេងបងពុកម៉ែបងប្អូនទាំងអស់គ្នាពីកោះពេជ្រផ្ញើសំឡេងជូនប្រជាពលរដ្ឋទូទាំងប្រទេសព្រោះយើងកំពុងតែផ្សាយផ្ទាល់សូមផ្ដល់ស្នូទៅដៃខ្លះៗទាំងអស់គ្នាបានអរគុណច្រើនអបអរសាទរបាទការចូលរួមពិតជាបានបង្ហាញឲ្យឃើញថាយើងទាំងអស់គ្នាបើទោះបីជាប្រទេសមានសុខសន្តិភាពប៉ុន្តែយើងទាំងអស់គ្នាពិតជាទទួលស្គាល់និងដឹងគុណដល់អតីតយុទ្ធជនវីរៈកងទ័ពដែលបានលះបង់គ្រប់បែបយ៉ាងដើម្បីជាតិមាតុភូមិអញ្ចឹងពេលដែលយើងបានសុខហើយយើងត្រូវនឹកថាមុននឹងយើងបានសុខមុននឹងមានសន្តិភាពនេះពេលបច្ចុប្បន្នគឺដោយសារតែបងកងទ័ពបាទលះបង់ដើម្បីជាតិរបស់យើងចា៎ដូច្នេះហើយបានយើងថាកងទ័ពគឺជាឆ្អឹងខ្នងនៃប្រទេសជាតិគ្រប់កលតិសៈទាំងអស់ចាអរគុណសម្រាប់វត្តមានចាដល់ខ្ពង់ខ្ពស់ហើយក៏ដូចជាអរគុណដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ចាដែលលោកបានចំណាយពេលវេលាហើយក៏ជាបងប្អូនយុវវ័យដែលអញ្ជើញចូលរួមទស្សនាផ្ទាល់ផ្ដល់ការលើកទឹកចិត្តដល់អតីតយុទ្ធជនរបស់យើងចាព្រោះថាមានកម្មវិធីការប្រគំតន្ត្រីសបាយសបាយជាច្រើនដើម្បីឲ្យបរិយាកាសនៅក្នុងរាត្រីនេះរឹតតែអគ្រឹកអគ្រេងថែមទៀតច
ចា៎បាទអំបញ្ញមិញជួបជាមួយនឹងបងអូនគ្រាបសុវណ្ណចា៎បាទបោះស្រាយបាត់ចន្ទ្រាអារម្មណ៍តែម្ដងហើយមកនៅក្នុងសម្លៀកបំពាក់កងយុទ្ធពលទៀតណាចា៎អូយល្អមែនតើគួរជាទីពេចពលរមិលមើលនៅមានឈុតឆាកជាច្រើនទៀតដូច្នេះជាបន្តទៅទៀតនេះចា៎នឹងមានកម្មវិធីប្រគំតន្ត្រីមិនចឹងហ่าតុយអត់ប្រហែលជាទូសេចក្ដីអត់លឺសោះអត់ដូមីក្រូដូមីក្រូបាទយបល់ហ្នឹងគឺដូចគ្នាបាទថ្ងៃនេះបាទក្រៅពីយើងមានការប្រកួតបាទកីឡាកងយុទ្ធពលខេត្តប្រមិនហើយថ្ងៃនេះចំថ្ងៃ7មករាទៀតបាទជាពិសេសយើងមានការប្រគំតន្ត្រីដូចជំរាបជូនពីខាងដើមយើងមានអ្នកចម្រៀងរហូតដល់38នាក់ចា៎ហើយបន្តិចទៀតនេះតាមរយៈការប្រគំតន្ត្រីការបកស្រាយបទចម្រៀងការសម្ដែងកំ plaign ផ្សេងៗចា៎យើងខ្ញុំសូមឲ្យការសម្ដែងនេះចា៎ផ្ញើជូនទៅដល់បងកងទ័ពទាំងអស់ហើយសូមរំលឹកជូនដល់បងបងកងទ័ពថាយើងខ្ញុំទាំងអស់គ្នាជាសិល្បករជាសិល្បករនីស្រឡាញ់បងកងទ័ពខ្លាំងណាស់ចា៎សូមអរគុណសូមបន្តនូវភាពសប្បាយរីករាយបន្តទៀតតាមរយៈការប្រគំតន្ត្រីពីកម្មវិធីរបស់យើងខ្ញុំបន្តទៀតចា៎សូមគ្រប់អញ្ជើញ